សូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Emma Titi នៅគណៈពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានចារឿងរ៉ាវមួយចំនួនជម្រាបជូនទៅដល់អស់លោកអ្នកនាងចាចឹងសម្រាប់ព័ត៌មានលើកនេះដែរគឺតកតងទៅនឹងអសិល្បៈចារតារាសិល្បៈរបស់យើងដែលដាក់ចំណងជើងថាថ្ងៃខួបកំណើតកញ្ញាបេនយ៉ាងលើកនេះគឺមិនមានអ្វីធំដុំនោះទេចាគឺអស់ប្លែកពីលើកមុនចាជាងមួយសម័យនេះតារាសម្ដែងបិទម៉ាស់ច្រមុះកញ្ញាបេនីយ៉ាងបានប្រារព្ធខួបកំណើតមួយក្នុងសភាពស្ងប់ស្ងាត់ដោយមិនមានការចូលរួមពីតារាផ្សេងផ្សេងនោះឡើយតែវាពិតជាពិសេសសម្រាប់កញ្ញាទៅវិញដោយខួបកំណើតរបស់គាត់បានបង្ហាញនូវភាពរីករាយបែបសម័យជាមួយនឹងអ្នកគាំទ្ររបស់គាត់ទោះមិនមានការចូលរួមពីតារាម្នាក់ណាសោះឡើយគ្រាន់តែមានការចាស់ចូលរួមខមមិនពីកញ្ញាទឹមរដ្ឋានិងអ្នកគាំទ្រពាកជូនពរចារីករាយថ្ងៃកំណើតខួបកំណើតរបស់បេនីយ៉ាងគឺធ្វើនៅក្នុងហាងដ៏តូចមួយតែមានការចូលរួមពីអ្នកគាំទ្ររបស់កញ្ញាច្រើនគូសំទោះជាយ៉ាងណាបេនីយ៉ាងក៏រីករាយនឹងអរគុណដល់បងប្អូនរបស់គាត់ដែលបានធ្វើខួបកំណើតឲ្យគាត់ហើយបាននិយាយថាមិនធំមែនតែសប្បាយចិត្តចាចឹងគឺការរៀបចំបែបសាមញ្ញៗចាជួបជុំជាមួយនឹងអ្នកដែលស្រឡាញ់ចាចូលចិត្តគ្នាណាចាស្និទ្ធស្នាលចាចាចឹងសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាចឹងឥឡូវនេះដែរសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាគឺមង្គលការ DJ ណានាយុបមិញកាន់តែប្លែកកូនក្រមុំពាក់ស្បែកជើងប៉ាតាក្នុងឈុតរៀបការយ៉ាងស្រស់ស្អាតកាលពីម្សិលមិញនេះមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook ក៏ដូចជាអ្នកតាមដានមើលវីដេអូរបស់វិជ័យណានាក្រោយបានទទួលដំណឹងថានាងបានចូលរោងជ័យរៀបការដែលមានការរៀបចំយ៉ាងអធិកអធមមានភ្ញៀវកិត្តិយសជាច្រើនបានចូលរួមតែបើងាកមកមើលកម្មវិធីពេលជប់របស់តារាស្រីរូបនេះវិញឃើញថាមានការរៀបចំយ៉ាងល្អដែលមានអ្នកចូលរួមដោយក្តីរីករាយនិងនៅក្នុងការអបអរគូស្វាមីភរិយាថ្មីមួយគូនេះមិនត្រឹមតែប៉ុណ្ណោះក្នុងកម្មវិធីមង្គលការរបស់នាងក៏បានបញ្ជាក់ថាគ្មានការដាក់ស្រាបៀជូនភ្ញៀវពិសានោះទេលើពីនេះទៅទៀតនៅក្នុងពិធីកាត់នំនាងបានធ្វើខ្លួនស្លៀកពាក់ឈុតកូនក្រមុំពណ៌សយ៉ាងប្លែកភ្នែកជាមួយនឹងស្នាមញញឹមយ៉ាងស្រស់ស្អាតក៏ប៉ុន្តែនៅក្នុងនោះគេក៏បានចាប់អារម្មណ៍ថានាងបានជ្រើសរើសយកស្បែកជើងប៉ាតាមកពាក់នៅក្នុងកម្មវិធីផងដែរក្រៅពីបានឃើញទស្សនវិជ្ជាដ៏រីករាយក៏ដូចជាការរៀបចំពិធីមង្គលការមួយនេះរបស់នាងក៏មានមហាជនជាច្រើនពេញចិត្តយ៉ាងខ្លាំងជាពិសេសមង្គលការដ៏គម្រោងមួយនៅក្នុងការកាត់បន្ថយគ្រឿងស្រវឹងផងដែរចាចឹងវិជ័យណានាចាដែលគាត់អល់ចាល្បីចានៅក្នុងការបកស្រាយជាមួយនឹងវិបត្តិផ្សេងៗចាចឹងមង្គលការរបស់គាត់នេះគឺប្លែកចាគឺពាក់ស្បែកជើងប៉ាតានៅក្នុងឈុតកូនក្រមុំចាចឹងអាចជាលើកទី1ហើយចាសម្រាប់ស្រុកខ្មែរយើងចាហើយមួយវិញទៀតអ្វីដែលរត់តែល្អនោះគឺមិនមានគ្រឿងស្រវឹងនោះទេចាសម្រាប់ឱកាសទទួលទានជាមួយនឹងអភោជនីយដ្ឋាននឹងចាចាជាស្រ័យគឺភោជនីយអាហារចាពេលល្ងាចនឹងចាចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់យើងតែត្រឹមប៉ុណ្ណេះជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា